ងាយងាយស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូទាត់ច្រើនប្រភេទទៀតនៅចាំមួយទៀតទំនាក់ទំនងមកលេខទូរស័ព្ទ023 8683 123 0 16 865 101ទូរទស្សន៍ Digital Access សេវាជិះមកគេនៅកម្ពុជាដាទប់រៀមសំណាក់បិទដាទៀតអ្នកសម្រុកមកគឺស្លាប់យប់ជ្រៅមនុស្សស្ងាត់ហើយអតិរិទ្ធយើងមកព្រោះតែរឿងអ្វីដែរទៅនៅក្នុងចិត្តរបស់ស្ដេចលីយើងគ្រាន់តែជាក្មេងដែលមានចិត្តធំតែកំសាកតែប៉ុណ្ណោះមិនសមធ្វើជាគូប្រកួតរបស់ស្ដេចលីទេហេតុនេះទើបស្ដេចលីហ៊ានចូលរាជវាំងគាល់យើងដោយដៃទទេតែស្ដេចលីស្មានមកដល់ថាមានថ្ងៃមួយយើងហ៊ានមកដៃទទីដែរជួបស្ដេចលីតែម្នាក់ឯងតើត្រូវទីមែនហើយទោះបីជាប្រហែលថ្ងៃមុនស្ដាប់ឮស្ដេចលីឆ្លើយតបបែបនេះយើងប្រកាសជាខឹងខ្លាំងណាស់ម្យ៉ាងទៀតយើងក៏មិនអាចមិនសារភាពថាស្ដេចលីនិយាយត្រូវនោះទីយើងសៅរៀបទាំងវ័យក្មេងក្រាន់តែចង់ពង្រីកកិត្តិយសរាជវង្សឡើងវិញតែប៉ុណ្ណោះមិនដឹងពីស្ថានភាពនៅក្នុងលោកក៏មិនដឹងពីទុក្ខលំបាករបស់ប្រជារាស្ត្រដែរធ្វើការមិនគិតពីវិធីធ្វើខុសកំហុសក៏ធ្វើបាបមនុស្សដែលគ្មានកំហុសជាច្រើននេះថ្ងៃនោះស្ដេចលីនិយាយរិចបាលាំងគឺដូចជាចង្ក្រានភ្លើងក្រោយពេលដែលយើងពិចារណាហើយយើងក៏បានគិតយល យើងបានសម្រេចចិត្តហើយដាក់រាជឲ្យទៅមនុស្សពូកែដោយគ្មានលក្ខខណ្ឌអ្វីទាំងអស់សុំតែសុខដកខ្លួនចេញសាឡាហប់បាយតៃណែហប់បាយតៃយ៉ាងម៉េចនឹងសំបីតែបាយក៏មិនចេះហប់ដែរមិនអីទេខ្ញុំមិនចុកលោកខ្លាចអីតៃលោកមិនបានហប់បាយពេញមួយថ្ងៃហើយចាប់ដល់ហាមាត់តៃអូនណាពេលនេះលោកស្ដាប់តែសម្ដីរបស់ពលិញសៀវចៅទេមែនទេសម្ដីខ្ញុំជាមិត្តមិនស្ដាប់ទេ
ខ្ញុំខឹងហើយណាខ្ញុំរាប់ដល់3បើលោកមិនហូបទេខ្ញុំនឹងចាក់ចោលហើយ1ខ្ញុំរាប់ដល់2ហើយ2ស្ដាប់បង្គាប់មែនឆ្ងាញ់ណាស់ទេទីបផុតអសុលៈព្រមហូបអីហើយខ្ញុំបានរកអស់ច្រើនផ្លូវទីបផុតរកឃើញនំម្នាស់ដែលគេចូលចិត្តហូបនោះហើយមិនដឹងថាឆ្ងាញ់ឬអត់ទេនេះអសុលៈកំខ្លាញ់អីគេគឺជាជាយីមិនល្អបំផុតរបស់លោកគាត់ទៅឲ្យនាងបញ្ចុកគេវិញចុះខ្ញុំនឹងអង្គុយនៅទីនេះខ្ញុំអង្គុយទីនេះអ៊ីយ៉ានអ៊ីយ៉ានដូចជាមីងរបស់ខ្ញុំហើយឆាប់យកទុកទៅយកទុកយករបស់នេះចេញទៅឆាប់ណាស់ឆាប់ណាស់អាសូឡាពួកយើងចេះទៅក្នុងបន្ទប់ហូបទៅល្អទេឆាប់ណាស់ឆាប់ណាស់អ៊ីយ៉ានឆាប់ណាស់ឆាប់ណាស់បាក់គ្នាទៅឆាប់ទៅអ៊ីយ៉ានតៃហើយនេះអង្គុយចុះទៅកុំអង្គុយបញ្ចេញសម្លេងអីហេតុអីបានជាក្របបាក់ទ្វារយ៉ាងនេះអឺខ្ញុំចាំឆុងតែឆុងតែក្រែងពីមុនអញមិនចូលចិត្តផឹកតែទេហ៎នោះគឺជាពីមុនពីមុនខ្ញុំមិនចូលចិត្តផឹកពេលនេះខ្ញុំចូលចិត្តផឹកហើយតើបានទេអញធ្វើបែបនេះមិញក៏ទុកចិត្តដែរហើយទេបំផុតក៏ដាចេញពីក្នុងរឿងមួយនោះហើយអសុលៈសំបីតែខ្ញុំក៏ឯងមិនចាំតែឯងត្រូវហូបបាយឯងអត់ហូបអីមួយថ្ងៃទៅហើយឯងឃ្លានទេខ្ញុំឃ្លានទៅហើយហូបម្ដុំទេរបស់នេះគ្មានថ្នាំពុលទេឆ្ងាញ់ខ្លាំងណាស់ខ្ញុំហូបឲ្យឯងមើលណាឆ្ងាញ់ណាស់ហឹមពុតជាឆ្ងាញ់មែនតើណាអសុលៈខ្ញុំផ្ដល់ជម្រើសដល់ឯងពីរជម្រើសទី1ហូបមកដុំដល់ខ្លួនឯងជម្រើសទី2ខ្ញុំវាយឯងឲ្យសន្លប់វាយឲ្យសន្លប់ហើយចាំបញ្ចុកឯងឯងជ្រើសរើសខ្លួនឯងទៅអ
ឆ្ងាញ់ដែរទេអ៊ីយ៉ាងពួកយើងចាក់ចាញ់ពីនគរមកនៅតុងលូនេះជាមួយគ្នាពេលនោះមីងឲ្យអញរៀបការជាមួយព្រីចបុតក៏ព្រោះតែគិតពីអញដែរតែមីងស្មានមកដល់ថាគេអាចជប់នឹងរឿងបែបនេះទេអ្វីដែលមីងចង់បានប៉ិតប្រកបនោះគឺជាកង់របស់ឈិនយ៉ាងនោះមែនទេខ្ញុំដឹងក្តីស្រមៃមួយជីវិតរបស់អ្នកមីងក្រាស់ពីបង្កើតនគរឡើងវិញហើយនៅតែបង្កើតនគរដដែលការប៉ិតមីងក៏ដឹងថាឯងនឹងព្រីចបុតក៏គ្មានការប៉ិតជាប្តីប្រពន្ធដែរចាំរឿងនេះបញ្ចប់ហើយត្រឡប់ទៅសៀតថាងវិញឯងជ្រើសរើសយកមនុស្សដែលខ្លួនឯងស្រឡាញ់ហើយរៀបការទៅតែមិនអាចជាជាយាទទេណានៅក្នុងសម័យសង្គ្រាមឯងត្រូវរៀបការជាមួយមនុស្សដែលផ្ដល់សិទ្ធិអំណាចនៅក្នុងដៃបែបនេះទើបអាចការពារឯងបានហើយក៏មានតែមនុស្សប្រុសម្នាក់នេះដែរទើបសមនឹងឲ្យឯងផ្ញើខ្លួនអស់មួយជីវិតបានណាអ្នកជានេះដូចជាព្រះអង្គប៉ៃនេះធ្វើបានយ៉ាងអញ្ចឹងខ្ញុំនៅតែជាពាក្យមួយម៉ាត់នោះដដែលមនុស្សដែលខ្ញុំរៀបការមានតែអាចជាមនុស្សដែលខ្ញុំស្រឡាញ់តែប៉ុណ្ណោះហាបានហើយពេលនេះកុំនិយាយពីរឿងនេះអីមីងម៉ាត់នេះគឺចង់ឲ្យអញរៀបចំឲ្យវ៉ាន់ប្រហែលជាអាចចាក់ចេញពីធានឈីបានគ្រប់ពេលយប់ស្អែកអធិរាជក៏ហៅពួកមន្ត្រីជប់លៀងប្រហែលជាចង់ប្រកាសពីរឿងនេះហើយអធិរាជចង់ដាក់រាជទេស្ថានភាពនៅក្នុងក្រុងអធិរាជគឺកាន់តែច្បុកច្បល់មីងក៏កាន់តែមើលមិនយល់ពីការប្រែប្រួលនេះដែរពេលនេះពួកយើងមិនអាចនៅយូរពេកទេអត់តែស្ថានភាពបាត់បង់ការគ្រប់គ្រងហើយនោះពួកយើងត្រូវតែត្រឡប់ទៅណានហួយវិញបានហើយកុំនិយាយច្រើនអីមីងត្រូវទៅដំណាក់ឆាំងឡាពិភាក្សាការងារជាមួយនឹងពនាងឯងត្រូវសម្រេចបានល្អណាស ពេលដែលមីងបាននិយាយអំបញ្ញមិញនេះនកស្ដាប់ឮហើយណាស្ដាប់ឮហើយណាមិញនេះអាសុលកគេហូបអីហើយចឹងគឺល្អហើយអធិរាជដូចជាចង់ដាក់រាជហើយត្រាស់រឿងសំខាន់ពេលនេះបញ្ញាបញ្ជូនអាសុលៈចេញពីក្រុងព្រះអង្គស្រាប់តែដាក់រាជបើពេលនេះប្រទះឃើញថាអាសុលៈនៅរស់នោះគេនឹងខ្លាចជាគុលដៅរបស់មនុស្សអ្នកណាក៏មិនអាចលើកលែងគេដែរស្មាមមកដល់ថាពេលនេះក្បីដូចជាលោកនេះមានខួរក្បាលដែរហើយ
តែពេលនេះខាងក្រាសិតតែជាកងតបរបស់ជនជាតិលីពួកយើងចេញពីទីក្រុងយ៉ាងម៉េចទៅបងមនុស្សមិនច្រើនទេនោះខ្ញុំអាចទប់ទល់បានតែពួកយើងនាំគេទៅទៀតផងលោកចាំពេលដែលពលានសៀចាននិយាយបានទេបើគេត្រូវប្រឈឺខាងនោះអ្នកណាក៏មិនអាចគ្រប់គ្រងគេបានដែរបេតាទៅចូលរួមពិធីខ្ញុំដឹងថាគាត់នឹងជាប់ទីតាចាំបាច់ត្រូវស្លៀកសម្លៀកបំពាក់សាមញ្ញយ៉ាងនេះទេដាច់ខំបីរៀបចំពិធីប្រាប់ថាដាក់រៀបឲ្យមនុស្សប៉កែបើបេតានគាត់ទាប់ទៅអញ្ចឹងខ្លាចជាការទៅដើមរៀបហើយខ្ញុំយល់ថាមានអបាយកលបាយកលពេលមុនគេសម្លឹងមើលនគរលីរបស់យើងប្រែប្រួលហើយប្រែប្រួលទៀតតែលើកនេះនគរលីយើងត្រូវទាញចូលទៅក្នុងការប្រែប្រួលមួយហើយហើយនេះទើបមិននាំឯងទៅបើត្រីបៃតានាំយកត្រាតបរបស់បៃតានៅក្នុងជំរំតបចំពោះធានឈីទាំងមូលនេះគឺជាការគំរាមមួយយ៉ាងម៉េចនឹងបារម្ភហើយកុំបារម្ភអីក្នុងលោកនេះមនុស្សដែលអាចឃុំឪពុកឯងបានគ្មានប្រមាណអ្នកទេហើយមនុស្សប្រមាណអ្នកនេះសុទ្ធតែមិននៅក្នុងក្រុងធានជីទេហ៎ហ៎អញ្ចឹងត្រូវតែឲ្យលោកពូសៀកំដោបបេដាទេល្អស្ដាប់តាមអីអញ្ចឹងព្រងយ៉ាងមិនហើយអ្នកសិបការីកម្មថាមាន5នគរកំពុងតែចល័តទាប់សំដៅមកកាន់ក្រុងអត្រីអអញ្ចឹងពូស្ដេចក្រាញ់រៀបចំបើកការប្រយុទ្ធជាមួយយើងហើយហ៎កងទ័ពរួមគ្នាត្រូវការពេលវេលាប្រមាណថ្ងៃទៀតទើបមកដល់មុនពេលដល់មកដល់ត្រូវឆ្លងកាត់ច្រកសៀវចាងពួកយើងនៅមានពេលត្រៀមខ្លួនទៀតព្រះអង្គតើរឿងនេះគួរតែទប់ទល់យ៉ាងម៉េចបើវងចោចរួមគ្នាមកស៊ីសត្វតោបានអញ្ចឹងពួកគេប្រកាសជាអាចប្រមូលផ្ដុំគ្នាតែចោចដែលប្រមូលផ្ដុំគ្នាក៏ត្រូវការស្ដេចចោចមួយក្បាលមកធ្វើជាសេនាប្រមុខដែរមិនអញ្ចឹងគឺជាក្រុមដែលគ្មានប្រយោជន៍ហើយនេះកុំទះសាឯងទៅចូលរួមពិធីរបស់អតិរាជជាមួយយើងសិនទៅទៅមើលតំណោះនៅក្នុងរាជវង្សដល់ផ្ទាល់ភ្នែកអញ្ចឹងពិធីជប់លៀងគឺច្បាស់ជាគួរឲ្យចាប់អារម្មណ៍ណាស់ហើយលីហើយអ្នកទាំងពីរមកដល់លឿនមែនពួកលោកនឹងថាពិធីជប់លៀងនេះគឺព្រោះតែអ្វីទីរាជការទៅមុខកំពុងតែនិយាយគឺមាននរណាម្ដងទៅព្រះអង្គនៅក្មេងមមមុនគឺចង់ដាក់រាជសម្បត្តិនៅក្នុងប្រវត្តិសាស្ត្ររបស់រាជការយើងគឺមិនដែលឃើញទេមែនហើយមិនដែលឮទេហើយកងទ័ពរួមគ្នាទាំង4នគរកំពុងតែមកក្រុងអធិរាជនេះហើយបណ្ឌិតច្បងបានបញ្ជូនឆ្លាក់បញ្ជាចេញទៅដល់ស្ងាត់និយាយថាក្រុមអ្នកប្រយុទ្ធធានជីពង្រួមព្រះអង្គទៀតផងអ៊ីងអ៊ូអ៊ីមកដល់ហើយអ
អស់លោកទាំងអស់គ្នាជើងសៅរិច14ឆ្នាំតើហើយកម្របានសบายចិត្តមានសេរីភាពយ៉ាងនេះណាពីមុនគឺនៅដំណាក់ធំនេះរវាងពលលោកប្រជុំមុខនឹងគ្នាប្រកបណាជើងក៏មានពេលដែលធុញទ្រាន់ដែរតែដូចជាថ្ងៃនេះយ៉ាងអញ្ចឹងរវាងស្ដេចហើយនឹងមន្ត្រីគឺមានការចុះសម្រុងគ្នានេះគឺជាលើកទី1ដែលយើងសบายចិត្តយើងចង់សោយសុខជាមួយនឹងពលលោកចាក់ស្រាយជាងទៀតលោកមច្ឆាសុងពេលដែលយើងសោយរីកដំបងព្រះមេត្តាប្រាប់យើងថាប្រវត្តិសាស្ត្រនៅក្នុងលោកគឺស្ថិតនៅក្នុងទ្រង់របស់លោកបើយើងមានត្រង់ណាដែលមិនយល់សួរលោកមច្ឆាសុងឲ្យបានច្រើនតើនៅតែយើងបែរជាបំភ្លេចសម្ដីរបស់ព្រះមេត្តាចោលដដែលអរប្រគុណដែលអតរិយចាំជាសំឡងដ៏ធំធេងដល់អ្វីដែលយើងស្ងប់សរសើរដោយពិតប្រាកដនោះគឺជាដំណើរកំសាន្តរបស់លោកមច្ឆាសុងឮថាពេលដែលលោកនៅក្មេងធ្លាប់ដើរហើរពេញក្រៅមេឃគូគំនូគ្រប់ទីកន្លែងយើងក៏ធ្លាប់រៀនគូគំនូដែរបើអតរិយប្រធ្វើដំណើរទៅកាន់បណ្ដានគរទៅបង្គំព្រមដើរតាមមើលទឹកដីតាអ៊ីងរបស់យើងសំដីសុភិបរោះលោកម្ចាស់អធិរាជសំលោកក្រាំងឡើងម្ចាស់អរប្រគុណអធិរាជជាច្រើនឆ្នាំមកនេះលោកជួយបណ្ដុះបណ្ដាលមនុស្សពូកែឲ្យយើងអប់រំឲ្យយើងបានល្អស្រាមប្រពេញនេះយើងជូនលោកទៅចុះអរប្រគុណអរប្រគុណមករយៈពេលមុនយើងធ្វើជាខ្លាំងមួយពេលហើយព្រះនាងច្បងប្រកុលសិទ្ធអំណាចឡើងវិញអស់ពួកមន្ត្រីធំធំទាំងអស់ទៅនិយាយការងារជាមួយយើងលោកក៏ជាម្នាក់នៅក្នុងចំណោមនោះដែរមែនហើយមែនហើយក្រោយមកលោកបានដឹងពីភាពបដិបត្តិរបស់យើងក៏មិនមកទៀតតែមករយៈពេលនោះសម្ដីរបស់លោកធ្វើឲ្យយើងទទួលផលបានច្រើនណាមិនហ៊ានមិនហ៊ានទេមិនហ៊ានទេមិនហ៊ានទេសំលោកក្រោកឡើងមកចុះទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត